ក្រសួងមត្រារក្សួងការងារនិងមន្ទីរបណ្ដាវិទ្យជីវៈកម្ពុជាស្នើឲ្យប្រទេសដែលជាដៃគូអភិវឌ្ឍរបស់ខ្លួនជួយផ្សព្វផ្សាយពីវប្បធម៌លក្ខੰការងារសំរុំនៅកម្ពុជាដើម្បីរួមចំណែកជំរុញឲ្យមានចំណាណនៅក្នុងការបញ្ជាទិញនិងការនាំចេញរបស់កម្ពុជាបន្តទៀតដើម្បីបន្តវប្បធម៌នេះវិស័យការងារលើកកំពស់កម្មករនិយោជិតនិងជំរុញការនាំចេញផលិតផលវិយណភ័ណ្ឌសម្ភារៈស្បែកជើងកាបូបនិងសម្ភារៈធ្វើដំណើរទៅកាន់បរទេសឲ្យបានកាន់តែច្រើន រដ្ឋមន្ត្រីក្រសួងការងារលោកអិទ្ធសំហេញបានលើកឡើងនៅក្នុងជំនួបជាមួយនឹងនាយកកម្មវិធីនៅមជ្ឈមណ្ឌលអាមេរិកកាំងសម្រាប់សามាគីភាពការងារអន្តរជាតិ ACILS លោក William Cocklin នៅថ្ងៃទី4ខែកក្កដាឆ្នាំ2023នេះថាគោលបំណងរបស់រដ្ឋាភិបាលកម្ពុជាគឺមានផែនការលើកកម្ពស់សុខភាពនិងសวัสดิភាពរបស់ការងារដល់កម្មគណៈនយោបាយចិត្តប្រាក់ឈ្នួលអបអបរមារបស់សន្តិសុខសង្គមកិច្ចគាំពារមិត្តភាព ការលុបបំបាត់អំពើហិង្សានិងការរំលោភសិទ្ធិការងារជាដ ᱟ មលោកឥតសំហេញអះអង្ថាកម្ពុជានៅតែបន្តកិច្ចសហប្រតិបត្តិការជាមួយដៃគូនានាដើម្បីបន្តវឌ្ឍនភាពវិស័យការងារលើគម្ពស់កម្មករបរនយោបាយចិត្តនិងជំរុញនាំចេញផលិតផលវិញ្ញណភ័ណ្ឌសំលៀកបំពាក់ស្បែកជើងកាបូបនិងសម្ភារៈធ្វើដំណើរទៅកាន់បរទេសបន្តទៀតដើម្បីរួមចំណែក ជំរុញកំណើននៃការបញ្ជាទិញនិងការនាំចិញ្ចរបស់កម្ពុជាឲ្យកាន់តែច្រើនផងដែររដ្ឋមន្ត្រីក្រសួងកាងារកម្ពុជារូបនេះបញ្ជាក់ថាបន្ទាប់ពីកម្ពុជារៀបចំរេរដ្ឋថាបិបាណាត់ទី700រយរលក្រសួងកាងារនិងបន្តកិច្ចសហការសហប្រតិបត្តិការជាមួយនឹងមជ្ឈមណ្ឌល ASILs និងដៃគូនានាផ្សេងទៀតដើម្បីអនុវត្តគោលនយោបាយដែលបានដាក់ចេញឲ្យមានប្រសិទ្ធភាពវិស័យកាងារនៅកម្ពុជាត្រូវគេមើលឃើញថាកំពុងតែប្រឈមនៅការយ៉ាងធន់ធ្ងរ លើការនាំចិញ្ចិនទៅកាន់បរទេសបន្ទាប់ពីប្រព័ន្ធអនុគ្រោះពន្ធរបស់សហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកស្ថិតនៅក្នុងភាពមិនច្បាស់លាស់នៅដើមឆ្នាំ2023នេះមានរោងចក្រនៅកម្ពុជាប្រមាណជាង10កន្លែងហើយដែលបានបិទទ្វារនិងរោងចក្រចំនួន71បានឈួរកិច្ចសន្យាកម្មការគណៈរោងចក្រចំនួន60ផ្សេងទៀតបានកាត់បន្ថយបុគ្គលិកដែលនាំឲ្យប៉ះពាល់ដល់កម្មកករជាង32,000នាក់និងកម្មកករច្រើននាក់ផ្សេងទៀតត្រូវបានបាត់បង់ការងារទាំងស្រុងតែម្ដង ដែលតាមតន្ត្រងបញ្ហានេះក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានជៀកក៏ការពីដើមឆ្នាំ2023នេះថាកំណើនវិស័យកាត់ដេរនៅកម្ពុជាក្នុងឆ្នាំ2023នេះនឹងថយចុះពី10%មកនៅ5កដកសញ្ញា5%ដោយសារតកាធមធុយតម្រូវការជាសកលជាពិសេសទីផ្សារសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបអគ្គលេខាធិការរងនៃសមាគមរោងចក្រកាត់ដេរកម្ពុជាហៅកថាជីម៉ាក់លោកកាំងមូនីកា បានអះអាងការពិភាករឡើងទៅថាកំណើននៃវិស័យកាត់ដេរសម្ពាធបំពាក់នៅកម្ពុជាអាចធ្លាក់មុខទៀតដោយសារតកាលនាំចេញទៅកាន់ទីផ្សារខាងក្រៅជាពិសេសទីផ្សារអាមេរិកសហភាពអឺរ៉ុបអង់គ្លេសកាណាដានិងជប៉ុនជាដើមបានថយចុះតែក៏ទៅទៅនឹងបញ្ហានេះសហជីពមួយចំនួនលើកឡើងថាគណៈកម្មការនឹងប្រជុំមុខក្នុងការបាត់បង់ការងារប្រសិនបើប្រព័ន្ធអនុគ្រោះពន្ធ GSP របស់អាមេរិកនិងប្រព័ន្ធអនុគ្រោះពន្ធ EBA របស់អឺរ៉ុប ត្រូវដកចេញពីកម្ពុជាទាំងស្រុងគណៈបច្ចុប្បន្ននេះមានរោងចក្រមួយចំនួនបានបិទទ្វារនិងឈប់ការងារកម្មករដោយសារតែគ្មានការបញ្ជាទិញតទៅនេះយ៉ាងណាក៏ដោយលោកហ៊ុនសានអះអាងការពីដើមខែមីនាឆ្នាំ2023នេះថាលោកមិនខ្វល់ពីស្ថានភាពអឺរ៉ុប -EBA ពីកម្ពុជានោះទេពីព្រោះប្រព័ន្ធអនុគ្រោះនេះគង់តែស្ថានភាពអឺរ៉ុប -Hort នៅពេលដែលស្ថានភាពសេដ្ឋកិច្ចរបស់កម្ពុជាចាក់ផុតពីប្រទេសមានការអភិវឌ្ឍតិចតួចនៅឆ្នាំ2027ខាងមុខនេះ លោកហ៊ុនសែនអះអាងថាទោះបីស្ថិតនៅក្នុងដំណໄລណាក្តីរដ្ឋអភិបាលរបស់លោកមិនយកអធិបតេយ្យរបស់ជាតិទៅបដូរជាមួយនឹង EBA របស់សហភាពអឺរ៉ុបនិងជំនួយរបស់បរទេសណាមួយនោះទេចាក់ស្ដែងសហភាពអឺរ៉ុបបានដកប្រព័ន្ធអនុគ្រោះពន្ធ20%ពីកម្ពុជារយៈពេលកន្លងមកពុំបានបះពាល់ដល់ការនាំចេញទំនិញនិងសេដ្ឋកិច្ចរបស់កម្ពុជានោះទេហើយកម្ពុជាក៏មិនអាចរស់បានដោយមិនត្រូវការប្រព័ន្ធអនុគ្រោះពន្ធលើមុខទំនិញពីអឺរ៉ុបនោះដែរ ទោះជាបែបនេះក្តីក្រុមអ្នកសង្កេតការលើកឡើងថាបើទោះបីជាលោកហ៊ុនសែនអះអាងថាសេដ្ឋកិច្ចកម្ពុជានឹងមន្ត្រីការប្រព័ន្ធអនុគ្រោះពុនពីសហភាពអឺរ៉ុបក្តីប៉ុន្តែបច្ចុប្បន្នរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនអាចរស់ដោយខ្លួនឯងបានក្រៅតែពីពឹងផ្អែកទៅលើការខ្ចីបុលនិងត្រូវការជំនួយពីប្រទេសជាង2000លានដុល្លារអាមេរិកក្នុងមួយឆ្នាំមួយឆ្នាំដើម្បីតែរស់នោះចំណែកកម្មករតាមរោងចក្រសហគ្រាសវិញនៅតែរងផលប៉ះពាល់ពីការបាត់បង់ការងារនិងការកាត់បន្ថយម៉ោងធ្វើការជាបន្តបន្ទាប់ គណៈផលិតផលកសកម្មរបស់កសិករគ្មានទីផ្សារដែលធ្វើឲ្យពួកគេបំខំចិត្តរស់នៅក្នុងជីវភាពលំបាកលំបិនធ្លាក់ចូលទៅក្នុងបំណុលវាន់កោរហូតធ្វើចំណាក់ស្រុកដើម្បីរោគលួយសងធនិកាហើយអ្នកខ្លះទៀតត្រូវធនិកាឫបអូត្របសម្បត្តិថែមទៀតផងនោះ